ជាមួយព្រះអង្គមានជ័យជំនះទ្រង់មានជ័យជំនះយើងអាចឈរយ៉ាងរឹងមាំនឹងមិនត្រូវព្រោះរំលងព្រះយេស៊ូវគង់ទីនេះជ័យជំនះទ្រង់មានជ័យជំនះយើងអាចឈរយ៉ាងរឹងមាំនឹងមិនត្រូវព្រោះរំលងព្រះយេស៊ូវគង់ទីនេះទ្រង់ទទួលបន្ទុកយើងហើយគ្រប់បានភាពអាម៉ាស់ព្រះអង្គមានជ័យជំនះទ្រង់មានជ័យជំនះយើងអាចឈរយ៉ាងរឹងមាំនឹងមិនត្រូវព្រោះរំលងព្រះយេស៊ូវគង់ទីនេះជីវិតអបអរជាមួយដោយព្រោះព្រះគ្រីបានរួចឡើងវិញទ្រង់រួចលោកខ្ញុំខ្ញុំមានសេរីក្នុងមានព្រះយេស៊ូវទ្រង់ទទួលបន្ទុកយើងហើយគ្រប់បានភាពអាម៉ាស់ព្រះអង្គមានជ័យជំនះទ្រង់មានជ័យជំនះយើងអាចឈរយ៉ាងរឹងមាំនឹងមិនត្រូវព្រោះរំលងព្រះយេស៊ូវគង់ទីនេះមានជីវិតអបអរជានិច្ចដោយព្រោះព្រះគ្រីបានរួចឡើងវិញទ្រង់រួចក្នុងខ្ញុំខ្ញុំមានសេរីក្នុងនាមព្រះយេស៊ូវនៅថ្ងៃនេះឯងរាល់គ្នាចូលទៅតយុទ្ធនឹងខ្មាំងសត្រូវដូច្នេះចូលកុំឲ្យតក់ស្លុតឡើយក៏កុំឲ្យខ្លាចឬញ័ររន្ធន់ឬភ្ញាក់ផ្អើលនៅមុខគេឲ្យសោះត្បិតព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់យាងទៅជាមួយនឹងឯងដើម្បីច្បាំងនឹងពួកខ្មាំងសត្រូវចំនួនឯងហើយនឹងជួយសង្គ្រោះឯងផងបានជុំ